ភ្ញាក់ឡើងគេមួយទឹកស្អាតបាតគេទៅរកតុកាហ្វេញ៉ាំគុយទាវចំណែកខ្ញុំវិញព្រលឹមឡើងគឺដល់ចុងឈើហើយបងប្អូននេះហើយគឺជីវិតអ្នករកឃ្មុំចឹងហើយបានការពីក្មេងគេឲ្យខំប្រឹងរៀនមិនប្រឹងរៀនទេដល់ឥឡូវទើបដឹងនឹកស្ដាយក្រោយនេះហើយជីវិតបងប្អូនហើយប៉ុន្តែអត់អីទេកុំតូចចិត្តនឹងវាសនាការងារអីក៏ល្អដែរហើយនេះគឺជាក្តីស្រឡាញ់របស់ខ្ញុំទោះបីជាវាលំបាកយ៉ាងណាក៏ជាការងារស្រឡាញ់របស់យើងដែរបងប្អូនហើយឃ្មុំនេះខ្ញុំអត់ពាក់ស្រោមដៃទេថ្ងៃហ្នឹងភ្លេចយកស្រោមដៃមកភ្ញាក់ពីដេកមកសូម្បីតែមួយទឹកក៏មិនបានមួយដុសធ្មេញក៏មិនបានដុសធ្មេញដែរហើយរបៀបយកឃ្មុំជាក់ស្ដែងឃើញហើយបងប្អូនគេជាអាសាច់វាដែលអត់មានទឹកហ្នឹងបោះចោលហើយកុំឲ្យវាពិបាកយើងយកតែក្បាលទឹកវាទេដើម្បីយកទៅលក់បានបន្តិចបន្តួចចឹងបានថានេះហើយជាជីវិតអ្នកយកឃ្មុំតែយើងមិនតូចចិត្តឆ្អិតត្រង់នឹងវាសនាទេយើងត្រូវតែបន្តទៅមុខទៀតហើយមេឃចាប់ផ្ដើមបើកថ្ងៃហើយហើយជីវិតយើងនៅតែមិនទាន់មានពន្លឺទៀតចឹងហើយយើងខំឲ្យមានពន្លឺតាមពន្លឺថ្ងៃ។